Bismillahirrahmanirrahim. Assalamualaikum warahmatullahi wabarakatuh. បងប្អូនទាំងអស់ជាទីគោរពជាទីស្រឡាញ់ថ្ងៃនេះគឺយើងនិយាយវគ្គទី2តទៅជាមួយនឹងសន្តាប់ធ្នាប់ហើយនឹងវិន័យឬក៏ប្រព័ន្ធនៃការរស់នៅរបស់យើងថ្ងៃនេះគឺចង់លើកតទៅនឹងចំណុចខ្លះៗដើម្បីឲ្យយើងចេះរៀបចំពេលវេលារបស់យើងចំណុចសំខាន់តទៅជាមួយនឹងនិសមមានន័យថាគឺការរៀបចំពេលវេលាឲ្យបានត្រឹមត្រូវភាគច្រើននៃមនុស្សគឺមិនចេះរៀបចំពេលវេលាទេអញ្ចឹងគាត់បណ្ដោយឲ្យពេលវេលានេះគឺពីមួយថ្ងៃទៅមួយថ្ងៃមានន័យថាអស់ពេលវេលាដោយអត់ប្រយោជន៍ខាតពេលវេលាដោយអត់ប្រយោជន៍គាត់អត់រៀបចំដើម្បីធ្វើការងារណាដែលមានប្រយោជន៍ទេអញ្ចឹងយើងត្រូវរៀបចំពេលវេលារបស់យើងធ្វើម៉េចឲ្យវាមានប្រយោជន៍ហើយពេលវេលាពីមួយថ្ងៃទៅមួយថ្ងៃពីមួយពេលទៅមួយពេលគឺយើងត្រូវរៀបចំថាយើងត្រូវធ្វើអីដើម្បីឲ្យមានប្រយោជន៍សម្រាប់ជីវិតរបស់យើងអាហ្នឹងគឺជាចំណុចមួយដ៏សំខាន់អញ្ចឹងដើម្បីឲ្យពេលវេលាយើងមានតម្លៃមានន័យថាយើងត្រូវដាក់នៅប្រតិទិនការងារណាដូចជាសាលាមួយគឺគាត់មានប្រតិទិនការងារប្រចាំថ្ងៃប្រចាំសប្តាហ៍ប្រចាំខែប្រចាំឆ្នាំត្រូវមានអីខ្លះអញ្ចឹងយើងអាចសរសេរលម្អិតនៅក្នុងជំនាញទី1ជំនាញទី2យើងត្រូវធ្វើអីខ្លះហើយកាលវិភាគសម្រាប់គ្រូកាលវិភាគសម្រាប់សិស្សមានន័យថាយើងត្រូវមានការរៀបចំពេលវេលាឲ្យច្បាស់លាស់អញ្ចឹងមិនថាសាលាមិនថាអង្គការមិនថាក្រុមហ៊ុនទេគឺត្រូវមានការរៀបចំពេលវេលាប្រតិទិនការងារហ្នឹងហើយសម្រាប់យើងជាគ្រួសារក៏យ៉ាងដែរយើងត្រូវមានប្រតិទិនការងារសម្រាប់គ្រួសារណាថាយើងត្រូវធ្វើអីក្នុងរយៈពេលមួយថ្ងៃមួយខែមួយឆ្នាំគឺយើងត្រូវរៀបចំឲ្យមានគេហៅថាប្រព័ន្ធការងាររបស់យើងចំណុចទី2គឺយើងត្រូវរៀបចំពេលវេលាចូលគេងសំខាន់មែនទែនយើងកុំបណ្ដាលឲ្យពេលយប់របស់យើងគឺឆ្លងកាត់ទៅដោយពាក់កណ្ដាលអាធ្រាត្ររំលងអាធ្រាត្រយើងអត់ទាន់គេងដោយសារយើងតាមដានព័ត៌មានឬក៏យើងមានអីគឺយើងអត់អញ្ចឹងទេណាអញ្ចឹងតែតនឹងពេលវេលាដេកគឺជាពេលវេលាមួយដែលសំខាន់ដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមគាត់មិនពេញចិត្តឲ្យយើងដេកមុនសម្យ៉ាងអ៊ីសាហើយគាត់អត់ពេញចិត្តឲ្យយើងជជែកគ្នាក្រោយសម្យ៉ាងអ៊ីសារួចមានន័យថាជំងឺរ៉ាំរ៉ៃដែលអ្នកអ៊ីស្លាមយើងមិនអាចព្យាបាលបានគឺជំងឺអត់ដេកពេលយប់ណាគឺនៅរហូតដល់ម៉ោង2 10ម៉ោង1ម៉ោង2អីហ្នឹងហើយដល់ពេលដេកខាតសម្យ៉ាងសុបុកជួនកាលដេករហូតដល់ម៉ោង7ម៉ោង8ម៉ោង9ហើយបើនៅប្រទេសអារ៉ាប់វិញពេលយប់គឺរហូតដល់ម៉ោង2 10ដល់ម៉ោង2 10ចូលគេងរហូតដល់ថ្ងៃត្រង់វិញបានងើបណាអ្នកខ្លះមកសម្យ៉ាងសុបុកឲ្យដេកវិញអញ្ចឹងគាត់នេះគឺហៅថាជំងឺរ៉ាំរ៉ៃសម្រាប់ឧម៉ាត់អ៊ីស្លាមរបស់យើងដែលគាត់អត់ដេកយប់គាត់អត់ដេកយប់អញ្ចឹងបើសិនជាយើងទៅស្រុកអារ៉ាប់យើងទៅម៉ាឡេឬក៏យើងទៅត្រឹមប្រទេសថៃគេហៅថាតំបន់សុខុមវិទដែលជាភូមិអារ៉ាប់ហ្នឹងបើយើងទៅកន្លែងនេះគឺយើងឃើញថាស្ថានភាពយ៉ាងម៉េចអញ្ចឹងការដែលយើងគេងអត់គ្រប់បងប្អូនការដែលយើងគេងអត់គ្រប់នេះគឺប៉ះពាល់ដល់សុខភាពទី1នាំឲ្យបេះដូងយើងលូតញាប់ទី2យើងខ្ជិលច្រអូសដោយសារយើងដេកអត់គ្រប់ហើយភ្នែកយើងក្រហមហើយមួម៉ៅច្រើនបារម្ភច្រើនមានន័យថាវាខុសប្រក្រតីសម្រាប់សុខភាពរបស់គាត់ហ្នឹងការដែលគាត់អត់រៀបចំអញ្ចឹងមានន័យថាគ្រាន់តែដេកអត់គ្រប់នេះគឺវាបង្កបញ្ហាគ្រប់បែបយ៉ាងនៅក្នុងការរស់នៅរបស់យើងចំណុចទី3យើងត្រូវរៀបចំអាហារហូបចុករបស់យើងឲ្យមានពេលវេលាច្បាស់លាស់ណាអញ្ចឹងអល់ឡោះស៊ុបហានហូវតាឡាក៏បានហ្វីរម៉ានថាយ៉ាបានីអាដាមខូឌូហ្ស៊ីណាតគុំអិនដាគុលលីម៉ាស្ជីដអោកូនចានប៊ីអាដាមចូលតបតែងខ្លួននៅពេលដែលពួកអ្នកទៅម៉ាស្ជីដហើយចូលទទួលទានហើយនឹងផឹកហើយកុំជិះជាយអ៊ីនណាហ៊ូឡាយូហ៊ីប៊ុលមុស្រីហ្វីនពិតណាស់អល់ឡោះស៊ុបហានហូវតាឡាមិនសពប្រតិអ្នកដែលគាត់ជិះជាយនោះទេអញ្ចឹងខ្លួនប្រាណរបស់មនុស្សនេះគឺវាទាមទារឲ្យយើងមានការរៀបចំឲ្យមានពេលវេលាទៀងទាត់នៅក្នុងការទទួលទានអាហារដូចជានប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមការនប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមយុហ្វទីរអឡារ៉ាតាបាតនប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមគាត់ស្រាយបួសដោយគាត់ញ៉ាំផ្លែលម៉ៅស្រស់វ៉ៃលំតគុនរ៉ាតាបាតបើសិនជាអត់មានផ្លែលម៉ៅស្រស់ទេ
គាត់ញ៉ាំផ្លែលម៉ើទុំបើសិនជាអត់ទេគាត់ផឹកទឹកសិនអញ្ចឹងគាត់អត់ទាន់ហូបអីមកតឹងពោះហើយបន្ទាប់មកគាត់អង្គុយងើបមិនរួចហើយសម្យ៉ាងក៏មិនកើតអីអត់ទេអញ្ចឹងរ៉ាស៊ូលឡោះគាត់ទទួលទានអ្វីដែលស្រាលមានប្រយោជន៍សម្រាប់សុខភាពបន្ទាប់មកគាត់ទៅសម្បាសយ៉ាងបន្ទាប់ពីសម្យ៉ាងហើយគឺយើងអាចហូបអ្វីបន្តទៅទៀតអញ្ចឹងនេះគឺជាការរៀបចំវិន័យសណ្ដាប់ធ្នាប់សម្រាប់ការរស់នៅរបស់យើងគឺសំខាន់ហើយសង្ឃឹមថាបងប្អូនរបស់យើងគឺអាចយកទៅអនុវត្តណាសំខាន់គឺរៀបចំពេលវេលាការងារប្រចាំថ្ងៃរបស់យើងនេះឲ្យវាច្បាស់លាស់ទី2តកតងជាមួយនឹងការចូលគេងរបស់យើងនេះគឺឲ្យបានគ្រប់គ្រាន់គេងឲ្យបានគ្រប់ដោយរ៉ាស៊ូលឡោះគាត់ឲ្យយើងអនុវត្តមានន័យថាមុនម៉ារិបក្រោយម៉ារិបមុនអ៊ីសាគឺគេមិនឲ្យគេងទេប៉ុន្តែសម្រាប់អ៊ីសាហើយយើងគេងភ្លាមទៅយើងគេងភ្លាមម៉ោង8កន្លះម៉ោង9ហ្នឹងយើងគេងឬក៏យ៉ាងយូរម៉ោង10កន្លះតមកយើងងើបពេលសុពោគឺយើងមានអារម្មណ៍ស្រស់ស្រាយតែម្ដងចំណុចទី3មានន័យថាអាហារហូបចុកគឺជារឿងមួយដែលសំខាន់កាលណាយើងហូបអាហារអត់មានសុខភាពទេនាំឲ្យយើងកើតជំងឺផ្សេងនាំឲ្យយើងរីករូបនាំឲ្យយើងមានបញ្ហានៅក្នុងការរស់នៅរបស់យើងច្រើនមែនទែនណាតិចទៅពេទ្យតិចអវត្តមានតិចឈឺក្បាលតិចឈឺនេះឈឺនោះអញ្ចឹងមកពីអីមកពីប្រព័ន្ធរបបអាហាររបស់យើងនេះគឺឲ្យបានត្រឹមត្រូវអញ្ចឹងយើងហូបមកល្មមទៅបាយទៅយើងមានផ្លែឈើអញ្ចឹងទៅយើងមានសាច់អញ្ចឹងទៅយើងមានបន្លែអញ្ចឹងទៅហើយយើងកុំហូបច្រើនពេកហើយឲ្យតែមានម្ហូបគឺយើងចេះតែហូបអត់ទេធ្វើម៉េចឲ្យមានតលយៈភាពណាដូចជាសុណាហ៍នប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមការទទួលទានអាហារហ្នឹងគឺយ៉ាងហោចណាស់គឺឲ្យយើងបែងចែកជា3ណាមួយចំណែកសម្រាប់អាហារមួយចំណែកសម្រាប់ទឹកមួយចំណែកសម្រាប់ខ្យល់ដកដង្ហើមរបស់យើងចឹងនេះគឺជាសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមចឹងជាចុងក្រោយសូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលតាមដានតេតនធានបទរបស់យើងពីដើមដល់ចប់ណាចឹងសង្ឃឹមថាយើងយកទៅអនុវត្តទាំងអស់គ្នាហើយការអនុវត្តនេះគឺនាំឲ្យយើងមានសុខភាពល្អកាលណាយើងមានសុខភាពល្អយើងបំពេញការងារបានល្អហើយយើងបំពេញកាតព្វកិច្ចអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានវតាឡាបានល្អប្រសើរសង្ឃឹមថាអល់ឡោះស៊ុបហានវតាឡាគាត់ទទួលយកនៅរាល់ការខិតខំប្រឹងប្រែងរបស់យើងហើយផ្ដល់ជាប៉ះឡាសម្រាប់រាល់ការងាររបស់យើងមិនថាការងារទាក់ទងនឹងថែសុខភាពទាក់ទងជាមួយនឹងការអប់រំការរកស៊ីអ្វីសពបែបយ៉ាងទាំងអស់នោះគឺសុទ្ធតែជាអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានវតាឡាកាលណាយើងនៀតថាអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានវតាឡាឈុក្រានជាស៊ីឡានវ៉ាស្សាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបរកាតុហ៍